But an yard group to give so poke my bong on to snake a chun. Dine a jum tam dance, dub, no portamenton high car, learn YouTube. Swipe rock with cheer, cut the jumin, យុទ្ធនាការប្រយុទ្ធប្រឆាំងគ្រឿងញៀនខុសច្បាប់ទូទាំងប្រទេសសម្រាប់ថ្ងៃទី1ខែឧសភាឆ្នាំ2021បានបង្ហាញថាកម្លាំងសមត្ថកិច្ចបានបង្ក្រាបចំនួន26មួយករណីក្នុងនោះករណីប្រព្រឹត្តប្រាំករណីជួញដូរគ្រឿងញៀនម្ភៃមួយករណីនិងឃាត់ខ្លួនជនសង្ស័យ52ករណីរបាយការណ៍បានឲ្យដឹងថាលទ្ធផលអនុវត្តច្បាប់ពីថ្ងៃទី1ខែមករាដល់ថ្ងៃទី1ខែឧសភាឆ្នាំ2020នេះកម្លាំងសមត្ថកិច្ច កម្លាំងសមត្ថកិច្ចបានបង្ក្រាបចំនួន3,469ករណីឃាត់មនុស្សចំនួន6,954ករណីស្រីចំនួន418នាក់